លាក់ស៊ីទំនិញថៃគ្រប់ប្រភេទកំពុងតារាចម្រៀងខេមរៈ ស្រីមុនបញ្ចេញអាជីវកម្មគ្រាប់ស្វាយចន្ទីដើម្បីលើកកម្ពស់ផលិតផលខ្មែរខណៈពេលដែលកំពុងតារាចម្រៀងខេមរៈ ស្រីមុនបានចេញមុខប្រកាសថាខ្លួនអាលាក់ស៊ីទំនិញថៃគ្រប់ប្រភេទថ្មីនេះលោកក៏បានបញ្ចេញអាជីវកម្មគ្រាប់ស្វាយចន្ទីដែលបានសង្ងំធ្វើជាយូរមកហើយដើម្បីលើកកម្ពស់ផលិតផលខ្មែរការពិតអាជីវកម្មធ្វើគ្រាប់ស្វាយចន្ទីរបស់កម្ពុជាតារាចម្រៀងខេមរៈ ស្រីមុនគឺបានដំណើរការជាយូរមកហើយគ្រាន់តែមិនសូវផុសផុលទើបតែថ្មីនេះលោកបានបញ្ចេញការងារនេះខ្លាំងតែម្ដងតាមរយៈសាររបស់កម្ពុជាតារាចម្រៀងខេមរៈ ស្រីមុនដែលបានបង្ហោះការពីថ្មីនេះលោកបានរៀបរាប់ថាដើម្បីលើកកម្ពស់ផលិតផលខ្មែរគ្រាប់ស្វាយចន្ទីខេមរៈ ស្រីមុននឹងផ្គត់ផ្គង់ទីផ្សារក្នុងស្រុកនិងក្រៅប្រទេសឆាប់នេះស្របពេលដែលបង្ហាញពីអាជីវកម្មរបស់ខ្លួនជាសាធារណៈកម្ពុជាតារាចម្រៀងខេមរៈ ស្រីមុនក៏បាននិយាយទៀតថាសម្រាប់ខ្ញុំទំនិញគ្រប់មុខនិងអាហាររបស់ថៃគ្រប់ប្រភេទខ្ញុំលេបលែងចូលហើយព្រោះខ្ញុំអាលាក់ស៊ីខ្លាំងណាស់